យកឆាត់ចាញ់ទេថាម៉េចខ្ញុំប្រាប់ឲ្យយកឆាត់មួយនេះចេញលោកមិនឃើញមនុស្សជាច្រើនកំពុងតែឈរនៅក្រោមកម្ដៅថ្ងៃទេបងប្អូនប្រពៃគ្រប់គ្រប មិនបាច់បារម្ភទេតើខ្ញុំមិនជិះយន្តហោះមិនបានទេពិតមែនតែពីជិះយន្តហោះតាក់ស្លឹតបន្តិចប៉ុន្តែលោកស្រីនាយករដ្ឋមន្ត្រីពិសារឆ្នាំរងងាប់អរំមើលទៅបន្តិចទៀតគួរតែអស់អីហើយខ្ញុំពិតជាស្អប់ការជិះយន្តហោះណាស់លើកនេះខ្ញុំស្អប់រឿងជិះយន្តហោះបំផុតហើយព្រោះនេះជាជំងឺខ្លាចខ្ពស់ពេលនេះមនុស្សជាច្រើនគឺសិតតែមានជំងឺនេះលោកស្រីនាយករដ្ឋមន្ត្រីលោកស្រីមិនអីទេ